ទីគោរពនិងជាទីមេត្រីពេលនេះយើងក៏ចូលដល់វគ្គព័ត៌មានដែលតាក់ទងទៅនឹងបញ្ហាព្រឹត្តិការណ៍យុវជនក្នុងប្រទេសថៃដែលយើងថាសម្រាប់ថ្ងៃនេះគឺថាព័ត៌មានក្នុងប្រទេសថៃជារឿងមួយដែលគួរឲ្យភ្ញាក់ផ្អើលក៏ដូចជាគួរឲ្យគេថាកត់សម្គាល់ផងដែរដែលថាមានការប្រជុំនៅក្នុងសភារបស់ប្រទេសថៃកញ្ញាគឺថាមានការចម្រងចម្រាស់គ្នារហូតដល់មានការប្រវាយបតប់គ្នារវាងសមាជិកសភារបស់គណៈបកទាំងពីរដែលយើងឃើញថាបញ្ហានេះកើតឡើងគឺកាលពីម្សិលមិញក្នុងការប្រជុំលើកដំបូងគឺដែរលោកប្រធានរដ្ឋសភាគឺលោកសុំសាក់កិតសឡាំនោះគឺថាលោកបានបញ្ជាឲ្យមានការផ្អាកប្រជុំរហូតដល់សម្រាប់រហូតដល់5ដងបាទហើយគឺថាក្នុងការសម្រាប់ប្រជុំម្ដងៗមានរយៈពេលពី20ទៅ30នាទីប៉ុន្តែនៅពេលដែលបើកការប្រជុំគឺទៅវិញទៅគឺថានៅតែមានការចម្រូងចម្រាសគ្នារហូតដល់មានការវាយតប់គ្នាទៅបីលោកប្រៅញញួរដែលជាសិទ្ធិរបស់ប្រធានរដ្ឋសភាហើយយើងឃើញក៏មានការធ្វើអន្តរាគមពីតម្រួតការពារនៅខាងក្រៅនោះដែរហើយការវាយតប់គ្នានេះបានធ្វើឲ្យគឺថាគណៈនាំពាក្យរបស់គណៈបកព្រះថៃលោកបញ្ជាក់ថាវាធ្វើឲ្យប៉ះពាល់ទៅដល់កិច្ចសន្តិភាពសភាប្រទេសថៃខ្លាំងមែនទែនចានៅក្នុងនោះទស្សនិកជនអ្វីដែលជាការកត់សម្គាល់សំខាន់គឺពាក់ព័ន្ធទៅនឹងកិច្ចប្រជុំសភានៅក្នុងប្រទេសថៃកាលពីម្សិលមិញនេះគឺស្ដីពីរឿងនៃការធ្វើវិសោធនកម្មរដ្ឋកំនុញសូមបញ្ជាក់ថារូបភាពដែលទស្សនិកជនកំពុងតែឃើញនេះគឺជាការបតាយបតប់គ្នារវាងកងកម្លាំងរក្សាសន្តិភាពប៉ូលីសតែម្ដងទៅចាគឺប៉ូលីសរបស់ខាងសភារួមជាមួយនឹងសមាជិកនៃគណៈបកប្រជាតបតៃគឺតំណាងរាស្ត្រនៃគណៈបកប្រជាតបតៃតំណាងរាស្ត្រនៃគណៈបកប្រជាតបតៃនេះសំខាន់គេបានចោទប្រកាន់ទៅដល់លោកប្រធានសភាសុំសាក់ថាអត់អនុញ្ញាតឲ្យគេបញ្ចេញអ្វីដែលជាមតិយោបល់គំនិតការយល់ឃើញរបស់គេសោះហើយដូច្នេះហើយដែលកត្តាទាំងអស់នេះហើយនៅពេលដែលមានកិច្ចប្រជុំការពីម្សិលមិញនេះទើបបង្កឲ្យមានភាពចលាចលក៏ដូចជាភាពបន្តែបន្តគ្នាបែបនេះនៅក្នុងនោះសូមបញ្ជាក់ថាញញួររបស់លោកសុំសាក់នៅពេលដែលគោះប្រមាណដងហ្នឹងដូចអត់មានប្រសិទ្ធភាពទេលោករដ្ឋាអត់មានប្រសិទ្ធភាពទេដល់ពេលគោះចុះគោះឡើងហ្នឹងសូមសម្រាកសូមសម្រាកសម្រាកលើកទី1សម្រាកគឺមានបញ្ហាហាក់ដូចជាតានតឹងភាពពាក្យសម្ដីម្ដងសម្រាកលើកទី2បន្តទៀតឈានទៅដល់ការបតាយបតប់គ្នាបដោយដល់ក្នុងនោះកត្តាដែលសំខាន់នេះយើងឃើញដូចក្នុងរូបភាពនេះហើយមានរហូតទៅដល់តំណាងរាស្ត្រនៃគណៈបព្វជិតតៃបើយងទៅតាមគេហតពរបានកក់ពោះវិញបានថតរូបភាពមួយដែលគួរឲ្យចាតាមដានទស្សនាដែរទស្សនិកជននឹងខ្ញុំសូមពង្រីកនៅរូបភាពនេះបន្តិចចាលោករដ្ឋានេះចាបរមអ្នកនេះគឺគាត់ច្បាច់កច្បាច់កតម្រួតបាទតម្រួតរបស់ថៃក្នុងការការរក្សានៅសម្ដាប់ធ្នាប់នៅក្នុងសភាផ្ទាល់តែម្ដងតែកត្តានេះយើងឃើញថានេះគឺជាចំណុចមួយទៀតហើយទស្សនិកជននៃការធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញរបស់ប្រទេសថៃដូចជាមិនមានដំណើរការណាមួយអាចទៅមុខបានដោយរលូននោះទេហើយពាក់ព័ន្ធទៅនឹងភាពអសម្ដាប់ធ្នាប់នៅក្នុងសភាកាលពីម្សិលមិញនេះផងដែរក៏បណ្ដាលឲ្យកិច្ចប្រជុំដែលពាក់ព័ន្ធទៅនឹងការធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញក្នុងប្រទេសថៃត្រូវបានប្រជាពេលថែមទៀតហើយហើយក្រុមអាកាហមវិញងាកមកកាន់ក្រុមអាកាហមនៅពីក្រៅសភានឹងខាងមកចាយប្រជុំវិសោធនកម្មរដ្ឋធម្មនុញ្ញនោះហើយនៅក្នុងនោះយើងឃើញថាតាមរយៈគេហាត់ពពកបាងកកប៉ោះហាក់ដូចជាបង្ហាញនៅអ្វីដែលជាការជំរុញរបស់ក្រុមអាកាហមឲ្យមានការធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញនេះឲ្យសម្រេចបានប៉ុន្តែទោះបីយ៉ាងណាក៏ដោយដូចជាអត់បង្ហាញនៅភាពជោគជ័យណាមួយនោះទេនៅក្នុងពាក់ព័ន្ធទៅនឹងការធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញនេះចា៎បាទតកតទៅបញ្ហានេះកណ្ដាលយើងមើលឃើញថាភាពកើស្ថានភាពដែលតាមតឹងនៅនយោបាយក្នុងប្រទេសថៃនោះគឺថាអ្វីដែលជាការជំទាស់របស់គណៈបកប្រឆាំងជាពិសេសគណៈបកប្រជាធិបតេយ្យលោកអភិសិទ្ធនោះគឺជាការពុយបរំរបស់ពួកគេគឺការវិលត្រឡប់មកវិញរបស់ឯកឧត្តមតាក់ស៊ីនឹងតែម្ដងបាទដូច្នេះហើយគឺថាចំណុចជាកលឹះនេះហើយដែលយើងនិយាយថាបង្កឲ្យមានការរាំងស្ទះនោះពួកអ្វីដែលតកតទៅនឹងវិសោធនកម្មរដ្ឋធម្មនុញ្ញនេះវាតកតទៅនឹងពង្រៀននឹងសេចក្តីស្មារតីច្បាប់ដើម្បីសុំយ៉ាងណាធ្វើឲ្យការលេងលើកលែងទោសរបស់អ្នកនយោបាយក៏ដូចជាអ្នកដែលពាក់ព័ន្ធឯក្នុងបញ្ហាកន្លងមកដូច្នេះទោះបីជាក្នុងថាពង្រៀនសេចក្តីស្មារតីច្បាប់នោះបានចែងច្បាស់លាស់ថាពុំមានតាក់ទងទៅនឹងឯកឧត្តមថាក់ស៊ីនយ៉ាងណាក៏ដោយក៏ខាងគណៈបព្វជិតតៃហាក់ដូចជាមានការពុយបារម្ភព្រោះគេគិតថានេះជាជំហានទី1ក្នុងការលើកលែងទោសវាអាចជំហានទី2បើសិនជាអ្នកនយោបាយទាំងអស់នៅក្នុងប្រទេសថៃត្រូវបានលើកលែងទោសអំពីសកម្មភាពណាមួយដែលប៉ះពាល់ទៅឬថាប្រជាពលរដ្ឋឬទៅលើអ្នកនយោបាយដូចគ្នាប៉ុន្តែសួរថាតើឯកឧត្តមតាក់ស៊ីនដែលលោកជាអ្នកនយោបាយដែរឬអីលោកបន្តែនេះវាអាចនឹងមានជំហានទី2ដូច្នេះបានឯកតាគណៈបព្វជិតតៃលោកធួយណាលោកខ្ទាស់នៅអ្វីដែលជាជំនាញទី1នោះជាប់ហើយលោកបានបំផុសនៅមតិរបស់គណៈបករបស់លោកលោកឃើញថាក
ក្រុមហ៊ុនដែលមានចំណូលទាបជាងគេគឺធ្វើនេះគឺមានបំណងសម្រាប់តែបងប្អូនគេសម្រាប់តែគ្រួសារគេដែលយើងឃើញថាបញ្ហាដែលការឃោសនាការនិយាយនេះធ្វើឲ្យវាថាអ្វីដែលជាការផ្សព្វផ្សាយបង្រួមជាតិបរទេសថៃហាក់ដូចជានៅមានបញ្ហានៅឡើយបាទប្រកាសណាស់ចា៎យើងនឹងតាមដានបន្តទៀតពាក់ព័ន្ធទៅនឹងព័ត៌មាននៅក្នុងប្រទេសថៃចា៎ទស្សនិកជននៅកម្មវិធីរបស់យើងសូមអនុញ្ញាតសម្រាប់បន្តិចសិននឹងវិលជួបទស្សនិកជនវិញនៅក្នុង